នេះបូនមកពី Rio Free Asia បានសួរសំណួរខ្ញុំហើយថាសូមឆ្លើយតែជួយផ្សព្វផ្សាយការពិតណាការពិតពីការរីចម្រើនរបស់ប្រទេសយើងយើងមិនអាចតែបូនទៅរៀនតែបូនទៅរៀនស្អីក៏បន្ទុសូនស្អីក៏សូនស្អីក៏សូនបូនបានបន្ទុ10គេឲ្យបូនសូនបាន2 10គេថាសូនគឺ Radio Free Asia ឲ្យរដ្ឋាភិបាលខ្មែរសូនរហូតស្អីក៏សូនដែរអញ្ចឹងខ្ញុំនិយាយថ្ងៃនេះក្នុងនាមជាប្រជាពលរដ្ឋខ្មែរដូចគ្នាយើងមានតួនាទីផ្សព្វផ្សាយព័ត៌មានពិតប្រាកដយើងកុំបំភ្លឺការពិតតែប៉ុន្តែនិយាយឲ្យត្រង់ទៅបងប្អូនខ្មែរយើងដូចយល់តែអញ្ចឹងយើងបំពល់អព័ត៌មានឡើងពលអស់ពាណិជ្ជកម្មអត់ទៅពលសោះបាទអាយដាមសំកាត់ភាសាដោយសារអាយដាមបានលើកឡើងចំណុចហ្នឹងហើយប្រសិនបើ Visual Asia Series ចង់វិលទៅកម្ពុជាវិញហើយស្នើសុំរដ្ឋាភិបាលផ្លូវការដើម្បីមានការិយាល័យក្នុងស្រុកអាយដាមឆ្លើយតបខ្ញុំអត់ដឹងរឿងនេះអនុប្រតិតនឹងក្រសួងព័ត៌មានណាខ្ញុំមិនដឹងទេតើបងសួរខាងក្រសួងព័ត៌មានប៉ុន្តែក៏ខ្ញុំសូមសំណូមពរថាយើងតាមនេះផ្សព្វផ្សាយឲ្យបានត្រឹមត្រូវ VOA លោកទៅបានមានបញ្ហាទេម្យ៉ាងបាទមានការឡាយវិញហើយអញ្ចឹងយើងខិតខំប្រឹងប្រែងធ្វើការជាមួយក្រសួងព័ត៌មានហើយយើងថាយើងខ្ញុំបើកទំព័រថ្មីយើងខ្ញុំនឹងផ្សព្វផ្សាយការពិតអាហ្នឹងបែរជាគាត់អាចពិចារណាប៉ុន្តែបើយើងដាក់កន្លែងដាក់ការឡាយនៅព្រំពេញយើងបន្តតែផ្សព្វផ្សាយខុសរឿងរហូតខុសរឿងនោះខុសល្អ10000ផ្ទះហើយខ្ញុំប្រាប់ដល់2305ហើយមានបំរំទៅសិក្សាបំរំសួរយើងខ្ញុំហើយដល់អញ្ចឹងមិនឲ្យរដ្ឋាភិបាលអអន់សពូនចិត្តមកវិញនិយាយមិនការពិតណាអាហ្នឹងដល់ខ្ញុំមកជួយចាប់ហ្នឹងក្នុងនាមខ្ញុំជាអ្នកដឹកនាំសិក្សាគម្រោងផ្ទាល់ដល់ឃើញអញ្ចឹងនិយាយឯងធ្វើការពី26ខែថតទាំង drone និង satellite គាត់ដាក់ទឹកមាត់ឯងអូខ្យល់វាយខ្លាំងដាក់10000សិនដាក់មកទៀតអូនេះខ្យល់តិច15000ណាមែនទេបងអូនរាប់ទេរាប់ដាំឈើ149,163ដើមតាមចេញដាក់ស្បាយដាក់ខ្នោអាដាមយើងនឹងពិនិត្យមើលករណីនឹងឡើងវិញប៉ុន្តែសំណួរចុងក្រោយដោយសាររឿងសំខាន់តើតើសាយប័រស្កេមអាដាមសាយប័រស្កេមតើអាដាមឆ្លើយតបយ៉ាងណាទៅពលរដ្ឋអាដាមសូមមួយម៉ាត់ចុងក្រោយដោយសារបញ្ហារឿងឧស្សាហកម្មឆ្លងបងតាមអនឡាញសំខាន់ហើយពលរដ្ឋអាមេរិកមួយចំនួនបានខ្ញុំអរំអរិបងខ្ញុំបានឆ្លើយពលហ្នឹងខ្ញុំបានបាច់ឆ្លើយមិនវិញតើរដ្ឋាភិបាលគិតខំប្រឹងប្រែងគប់ស្កាត់លុបបាត់ណាអនឡាញស្កេមនេះវាប៉ះពាល់មុខមាត់កម្ពុជាយើងប៉ះពាល់ដល់អ្នកវិនិយោគប៉ះពាល់ដល់អ្នកទេសចរជឹងរដ្ឋាភិបាលមិនណាហិចម៉េចឬគេងរហូតមិនអើពើរឿងនេះទុកឲ្យវាប្រទេសកន្លប់ចាក់ទេគេមិនធ្វើអញ្ចឹងទេបងអូនរដ្ឋាភិបាលមានតួនាទីដើម្បីបង្ក្រាបណាបង្ក្រាបហ្នឹងហើយបង្ក្រាបធម្មតាមិនស្អែកធ្វើទឹកចាប់ទេអញ្ចឹងឲ្យយល់ក៏រដ្ឋាភិបាលថាបដិសេធឲ្យមិនធ្វើអ្វីទាំងអស់រងទឹកអូនអញនិយាយបានប៉ុណ្ណេះយើងធ្វើទាំងអស់តែទួលេខដើមរីរកឃើញអាដាមគឺស្ថានទូតអាមេរិកនេះរកឃើញថាអង្គជប់បោកនោះរកបានលុយ100លានដុល្លារពីពលរដ្ឋអាមេរិកក្នុងមួយឆ្នាំណាពីចេញពីកម្ពុជាមកអាដាមឆ្លើយតបមិនហើយខ្ញុំអត់ដឹងទួលេខបោកពីណាខ្ញុំឆ្លើយពីកើខ្ញុំដឹងទួលេខបោកពីណាផងពួកខ្ញុំទួលេខទួលឯងដឹងប៉ុណ្ណាគាត់ដាក់ថា100គាត់ដាក់100 500លានគាត់ដាក់1000លានខ្ញុំមិនដឹងដែរឲ្យខ្ញុំឆ្លើយមិនគឺឆ្លើយថាកម្ពុជារដ្ឋាភិបាលកម្ពុជាកំពុងខិតខំប្រឹងប្រែងលុបបំបាត់បង្ក្រាបអំពើនៃ online scam human trafficking សូមជឿជាក់ថាអានេះជាទួលនីតិរដ្ឋាភិបាលចង់ដាក់លេខប៉ុន្មានដាក់ទៅខ្ញុំមិនដឹងទេប៉ុន្តែទួលនីតិប្រកាសយើងកំពុងធ្វើអី
សូមអូនជួយផ្សព្វផ្សាយរដ្ឋាភិបាលមិនប្រមើកន្តើយនៅលើបញ្ហាទេកំពុងខិតខំប្រឹងប្រែងធ្វើណាដើម្បីបង្ក្រាបអំពើនេះអំពើអស់នេះកុសលនេះដើម្បីយើងមានឱកាសតែកទៀងវិនិយោគតែកទៀងទីចោមកលេងនៅកម្ពុជាទៀត